បងប្អូនពីមុនប្រូភាលោកពងមាត់អាំងតាមទឹកលុយតែថ្ងៃនេះប្រូភាមកទិញក្រែមតាមទឹកលុយបងឥឡូវហ៊ានលក់ក្រែមតាមទឹកលុយអត់ ទិញប៉ុន្មាន ទិញ200ហ៊ានអត់ អូយលេយមែន និយាយមែនចុយប្រូភាលក់ពងមាត់អាំងតាមទឹកលុយបានបាយលក់ក្រែមតាមទឹកលុយអត់បានមិនកើត អឺអ្នកចៅអើយអត់ជ្រុំអត់អ្នកចៅមកមកស្រុកខ្មែរប្រូភាលក់បានក្រែមប៉ាប៉ាឬអីលក់បាន ទៅលក់តាមទឹកលុយដែរ តាមទឹកលុយយកចិត្តអីឬចិត្តត្រេនមែន ជិះក្រែម ចយអត់មានឲ្យចៅទេ អុយអឺអើយលេងមិនដែរ អានេះមួយដើម1000ណា បាទ ទិញតាមទឹកលុយហ៎ បាទ អូខេអត់មានធ្វើអីទេកុំអើបាច់ភ័យទេ ចុយនេះលេងមិនតែ កាត់ក្រែមលក់ឲ្យប្រូភាតាមទឹកលុយ ចុយ ទិញ200ហ៎ណែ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  អត់មានបាយ ហ៎ អត់មានបាយ អើយរត់ថងដាក់ទៀតអត់មានឲ្យចៅទៀត អុយលេងមិនតែ ណែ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 ដាក់ថងឲ្យទៀតអត់មានឲ្យចៅទេ ចុយ ប្រូភាលុកបងមុនអាំង200បានណាក្រែមប៉ាប៉ាក៏លុក200បានដែរអត់មានឲ្យចៅទេយាហើយ លក់បានលុយទៀត ទុកប៉ុណ្ណេះលុកទៀតមិនណាទិញទៀតទិញ200ទៀតលុកទៀតអត់មានឲ្យចៅទេលុយ200ហ៎បងប្អូនណាលុយ200អត់មានញ៉ៃញ៉ៃទេអត់មានឲ្យចៅប្រូភាទេគីឡូនេះ ខ្ញុំមានអារម្មណ៍ថាគៀងហ្មងនិយាយទៅគាត់កែធ្វើទីផ្សារហ្មងបងឥឡូវចាំស្ដាប់សលេងមួយបងដាក់សលេងមួយ ដាក់សលេងមែន បាទ ការ៉េមប៉ាប៉ាមកដល់ហើយការ៉េមប៉ាប៉ាមកដល់ហើយអាកូនប៉ាមកជួយទិញការ៉េមប៉ាកូនប៉ា អូខេបង ការ៉េមប៉ាប៉ាមកដល់ហើយការ៉េមប៉ាប៉ាមកដល់ហើយអាកូនប៉ាមកជួយទិញការ៉េមប៉ាកូនប៉ា ហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលត្រូវការកំណត់សម្រស់អាចមករកបាននៅជប់ស៊ុនតាឌីអញ្ចឹងបងនៅជប់ស៊ុនតាឌីកន្លែង stop ស៊ុនតាឌីតែម្ដងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានសម្រស់ស្រស់ស្អាតអីវិញអញ្ចឹងកុំភ្លេចមកជួយគ្រប់គ្រងខាងផលិតផលកំណត់សម្រស់ផងបាទ ហើយបើបងប្អូនចង់បានក្រែមបងប្អូនដើររកទិញទៅស្វ័យរីកឲ្យទៅជួបអាកូនប៉ាបងប្អូនរកទិញក្រែមនេះកន្លែងណាក៏មានលក់ដែរឲ្យតែឃើញគាត់ហើយចេះសេះដាំក្មេងៗជួបគាត់ទិញ200បានហើយទិញច្រើនពេកគាត់កាត់ទុកលក់ទៀតចង់អីចឹង ហើយហ្នឹងហើយអាកូនប៉ាទាំងអស់គ្នាហើយបើស្នំពោឲ្យប៉ាទៅសាលាណាប៉ានឹងទៅសាលាហ្នឹងណាប៉ានឹងដើរលុកទូទាំងខេត្តស្វាយរៀងនឹងតែម្ដងគ្រប់សាលា បាទ ឥឡូវនេះតើឥឡូវនេះម៉ូតូប៉ាកញ្ចាស់ណាស់អើយប៉ាឥឡូវទៅទៀតប៉ានឹងទិញកំណត់សម្រស់មកប្រអប់ដល់ឡមានត្រូវរង្វាន់បានម៉ូតូមួយថ្មីអា ហ្នឹងហើយអាកូនប៉ាសម្រាប់កំណត់សម្រងបងណាគឺបើកហាងនិយាយទៅចាប់ថ្ងៃហ្នឹងទៅបើកគ្រប់ទីតាំងក៏ដូចជាសាខាងបងហើយជា25ខែក្រុងក៏ដូចជាផ្ដល់ឱកាសការងារជូនបងប្អូនយើងនិយាយទៅមួយស្រុកគឺបើកមួយគឺគោលដៅមេខ្ញុំគឺធំបងប្អូនអរគ្នាបាទឥឡូវគ្រូខែសុំម៉ៃនេះយកម៉ៃនេះយកម៉ៃពីបងប្រុសទៀតអូខេអូខេអរគុណច្រើនបាទហ្នឹងហើយបងប្អូនអរគ្នាឥឡូវស៊ូមេខ្ញុំមេមានស៊ូម្ដងទៀតបាទឥឡូវឮថាមេចាប់ដើមបើកសាខាគ្រប់ខេត្តក្រុងហ្នឹងមេ បាទឥឡូវសាខាទី1យើងនៅខេត្តស្វាយរៀងនេះបាទយើងបើកសាខានៅខេត្តស្វាយរៀងគឺមានម៉ូតូអាសង់025ឥឡូវយកទៅដាក់ទុកនៅការ៉ាស់ដោយសារតែយើងអត់ទុកនៅនេះទេបាទយើងចិត្តដល់ម៉ោងដែលយើងសម្រាកហើយថ្ងៃទី10ថ្ងៃទី10អ្នកភ្នំពេញអាចទៅរកទិញបាននៅផ្សារព្រែកជ្រៃថ្ងៃនោះក៏អាសង់025ដូចគ្នាបាទដែលស្វែងរកម្ចាស់ដូចគ្នាអញ្ចឹងអ្នកភ្នំពេញថ្ងៃទី10ខែ5ឆ្នាំ2025នៅផ្សារព្រែកជ្រៃបាទដេប៉ូយើងរៀបចំរួចហើយនៅតែថ្ងៃដែលយើងសម្ពោធនៃការដាក់លក់តែប៉ុណ្ណោះអញ្ចឹងជួបគ្នានៅព្រែកជ័យព្រែកជ្រៃអ្នកភ្នំពេញបាទអ្នកស្វាយរៀងមករកទិញនេះរាល់ថ្ងៃបាទអាសង់025សម្រាប់អ្នកស្វាយរៀងហើយអ្នកព្រែកជ្រៃដូចគ្នាអាសង់025ក៏សម្រាប់អ្នកព្រែកជ្រៃនៅភ្នំពេញដូចគ្នាអញ្ចឹងបាទកន្លែងដេប៉ូមួយគឺមានម៉ូតូអាសង់025មួយប្រាក់រង្វាន់ធំ40លាននិងប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំអូខេខ្ញុំពេល អរគុណច្រើនមេសំខាន់ណាស់បងប្អូនអរគ្នាបាទដូចខ្ញុំនិយាយចឹងគឺថ្ងៃហ្នឹងបងប្អូនអ្នកខេត្តស្វាយរៀងមកគ្រប់គ្រងច្រើនណាស់បងភ្លុកទឹកភ្លុកដីហើយអីវ៉ាន់បងប្អូនមើលនេះគឺច្រើនពេញមកហ្នឹងឥឡូវសល់តិចតួចទេបងប្អូនហើយមានបងប្អូនអ្នកស្វាយរៀងត្រូវបាន1លាន1លាន2នាក់និងវត្ត10ម៉ោងជាច្រើនទៀតបងប្អូនអរគ្នាសំខាន់នៅវត្តធំបងប្អូន40លានរៀល10លាន20លាន30លានទៀតបងប្អូនតើបានទៅលើបងប្អូនអ្នកខេត្តស្វាយរៀងរូបណាទេបងប្អូនអរគ្នាខ្ញុំនិយាយមែនបងប្អូនខ្ញុំជូនពរបងប្អូននៅខេត្តស្វាយរៀងត្រូវវត្តនេះដោយសារតែប៉ុណ្នេះទេតែធានាជូនបងប្អូនដឹងតែមានវត្តធំហើយហើយខ្ញុំប្រាប់ទីតាំងបងប្អូនម្ដងទៀតទីតាំងនៅខេត្តស្វាយរៀងបងប្អូននេះស៊ូរ៉ោណានៅទីរួមខេត្តនៅរវងមូសូនត្ដីបងប្អូននេះនេះសូនត្ដីរវងមូសូនត្ដីបងប្អូនបាត់មកនេះបងប្អូនជិះមកតាមហ្នឹងមកឃើញក្រាស់សាំងមួយនេះក ក្រាស់សាំងហើយនោះកន្លែងលក់ម៉ូតូបងប្អូនណាកន្លែងលក់ម៉ូតូបងប្អូនម៉ូតូអាសង់យើងជាច្រើនណាហើយនេះបងប្អូនមកឃើញហើយគឺហាងកំណត់សម្រស់បងប្អូនអាចចូលទិញសំខាន់ធានាព្យាបាលមុខមុនលិស៊ីមុនកប់មុនខ្ទុះជួងខ្មោចអាចរយធានាព្យាបាល100%ហើយអស្ចារ្យទៅបងប្អូនមានវ័នលើកទឹកចិត្តបងប្អូនទាំងអស់គុណបងប្អូនអ្នកខេត្តស្វាយរៀងក៏ដូចជាបងប្អូនទាំងអស់គ្នាបាយ។